ន្តមកកាន់ការប្រកួតហ្គេមសប្បាយសប្បាយដណ្ដើមប្រាក់លានពី Freshie Winner ទឹកខែជឿទេស៊ីខែជឿប៉ាត់ទៅរ៉ាយពីរ៉យសូមស្វាគមន៍មកកាន់ពាក្យចាប់ប្រាក់លានអញ្ចឹងកដាស់លឺលឺហ្នឹងកដាស់ 50,000 ណាព្រានណាអូខេបងបាទនេះអត់ឲ្យម៉ៃឈរលូកលុយមិនចុះឈរចាត្រៀមត្រៀម1 2 3ចាប់ដើមតាតាអូខេមើលទៅព្រានដូចជាជំនាញគួរសមដែរណាចាបាទខេកទីលឺលឺនោះទីលឺលឺបងប្រេះលះហាជើងតិចជើងលឿនដៃឲ្យលះហាជើងលឿនដៃឲ្យលះហាអូខេយកប្រាប់គាត់លឿនតិចលឿនតិចក៏មួយមួយលឿនតិចលឿនអីណាលុយអេនស្ទើលុយអេនស្ទើលឿនលឿនបងប្រេះលឿនលឿនលះហាតែ12វិនាទីចុងក្រោយតោះពលឿនមកខេពលឿនសញ្ញោប្រាប់គាត់ចិត្តអស់មកហើយណាមកផៃប្រាំវិចុងក្រោយចិត្តអស់មកហើយតោះត្រៀមរត់ជូនតប9 8 7 6 5 4 3 2 1អស់មកពីមកចេញណាអស់មកមិនទៅចូលវាតើអូខេទឹកពីនេះចង់ដឹងថាទទួលបានទឹកប្រាក់ប្រមាណអត់ចាំតារាប់រាប់ហើយចូលសំពេចលុយអែមតគាត់រាប់លុយបងយើងឡើងផ្អែមតាកណ្ដាស់1000រៀលនេះតាពីរកបានចំនួន120សន្លឹកអូវ៉ាវ៉ារៀល1000រៀលនេះមែនទេ1000ទេចាកណ្ដាស់5000រៀលរកបានចំនួន45សន្លឹកវ៉ាវយ៉ាយ៉ាបងប្រាប់ដែរបងប្រាប់ដែររៀលរកបានចំនួន23សន្លឹកអូ20000ទេ20000កណ្ដាស់20000រៀលដល់10សន្លឹក20000រៀលកណ្ដាស់50000រៀលរកបានរហូតដល់ទៅ20 6សន្លឹកគ្រប់ទៅទឹកប្រាក់400000រៀលបងឯងប្រកាស400000មកបែរមុំពងចុចកាសោគាត់ផ្សេងមកតែខោហើយឯងមើលលុយគេមកកោកអត់ទៅអត់ទៅពងតវ៉ាអត់ត្រូវឯងគាត់ចាំយកលុយតែមកចាំចាប់យកលុយ80000ហ្នឹងមិនជិះរយយទៀតមួយលាន200តោះឥឡូវខ្ញុំសុំសរុបចុងក្រោយឲ្យគាត់ទៅបងអត់គ្នាគ្នាខ្សែបេះដូងសរុបតែម្ដងមិនបាច់ដូចដូចធំដូច្នេះទឹកប្រាក់ពិតប្រកបរបស់បងព្រិនជាមួយនឹងកញ្ញាផេនខេកអូរចនារាមខេតរចនារាមខេតមានរហូតដល់ទៅ1លាន70000 5000រៀលI'm sorry.
ថែមទៀតទៀតនេះថែមទៀតបងអញអស់សិនណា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 គេឲ្យលឿនលឿនគេដែរអើបងបងអូអូហើយបងតែឡែកគេរត់ខ្ញុំមានអីអាឡែកឡើងរំពឹងទុកថាបានមែនក្រៃរំពឹងថាបានម្នាក់ 50,000 ទៅផ្ទះវិញអូយមិនសិនមិនគេពីដំបូងបែរថាបងសុំតែ 50,000 បានហើយអញ្ចឹងខ្ញុំដកគាត់ 50,000 បានតិចស្ងាត់ហើយអញ្ចឹងមកប្រាប់អញ្ចឹងមិញហ្នឹងអូនស្មានតែលុយលហៃគេយកអូនមិនដឹងថាកម្មវិធីគេល្អិតល្អន់សុំតែលហៃគេយកណាឃើញយើងដល់ពេលគាត់ឃើញយើងដោយសារតែលុយនៅក្នុងនេះហ្នឹងគឺលុយសបត្តិនិមិត្តទេលុយក្រដាសធម្មតាទេដឹងថាយើងសប្បាយទេណាគាត់ឌីមីសអូយចិត្តអរំអរគុណចាអរគុណអរគុណទៅដល់កម្មវិធី Fresh Winner ដែលបានជួយនេះខ្ញុំគ្រប់កម្មវិធីនិយាយរួមទៅឲ្យតាចាក្រុមកម្មវិធីឲ្យតែស្ថានីយ៍ទូរទស្សន៍ពីអញ្ចឹងគឺខ្ញុំតែងចាំមកមិនដែលខកខានឡើយណាចាឲ្យតែបានលុយចាជាពិសេសជាគាំទ្រជាមួយកម្មវិធីដូចជាគាំទ្រជាមួយប្រតិកម្មតែខ្លាំងជាងនេះទៀតចាអរគុណបងព្រិនសុំជើញអរគុណច្រើនមែនទែនសម្រាប់ Fresh Winner សម្រាប់វត្តមានរបស់ខ្ញុំថ្ងៃនេះហើយក៏អរគុណសម្រាប់បំពេញក្តីសង្ឃឹមរបស់ខ្ញុំលើកទី1ដែលខ្ញុំលេងហ្គេមឈ្នះគេក្នុងឆាកជីវិតអូចាំឲ្យខ្ញុំមកចាំលើកទី1ដូចគ្នាទី1ទាំងកើតមកដល់ឥឡូវបាទអរគុណឡើងមកដល់មកឡើងមកដល់ដៃគិតថាខ្លួនឯងឈ្នះហើយឡើងមកឡើងមកលើកចាញ់ឡើងមកនឹងតទៅទៀតចាំឲ្យលេងទៅទៀតអរគុណអរគុណខ្លាំងមែនទែនហើយជូនពរឲ្យ Fresh Winner កាន់តែជោគជ័យនិងមានអតិជនកាន់តែច្រើនហើយអញ្ជើញខ្ញុំមកកម្មវិធីតទៀតបាទយូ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 អរគុណទៅពីនរជួយរួមអរគុណបាទអរគុណអរគុណទៅដល់វិធីករទាំងពីរអ្នកចាជួយដោះរូខនោះចាញ់ផងអរគុណរូបសោទី1នៃកម្មវិធីបងណាអូខេអរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនាចាអេពីសូតដ៏ពិសេសនៅក្នុងសប្តាហ៍នេះហើយសប្តាហ៍ក្រោយយើងត្រឡប់មកជួបជាមួយនឹងវត្តមានតារាកិត្តិយសចាជាច្រើនរូបផ្សេងទៀតដែលគាត់នឹងបង្កើននៅបរិយាកាសរីករាយនៅក្នុងកម្មវិធីរបស់យើងបន្តទៀតទៅពេលនេះយើងខ្ញុំបងប្អូនទាំងគ្នាសូមអរគុណសូមគោរពលា